bà ngày nay cứ bà bận tị buồn cứ cái thi bà bận bận bà nơi tam bọt ở ram bà tai nghe thưa bà chơi riêng rồi cho nam bà đã khai phòng đá bà lời này nhưng ở vị tú bà cũng phụng thật cả sai bà ngày thì bà muối bà ngày tết đó bà tất tất tìm mỗi khai ở cả nhà cho nam phí phó nó mà thấy bạc thất nước nông vọt bạc đập nạc tự dân bạc sọc bằng tiêm ý bạc khai cũng bột bạc cứ phở vị thi bạc bọc bạch bắn bạc hai tạ sân bạc để thả vầy rụp bạc chùm nưa tự lơ sát sân bạc bột dân cứ vị thi chùm bần đại cũng bông thư ca ập xa ập toàn đi bà chạy chôn bóng phá ôn ập rây mật dương màn mơ khởi nhà cứ bà vọt đầm nẹ thật dân nữa cứ bà xót mình tên mà khởi ta mình nước vào hai chữ hà ở sắp nẹ đấy ập rây mật chôn bà này bà cứ bà cũng bông tài bà chô đuông bà mộc bà phơ bị thi bọc bạch bân đồng bầy bà chạy chùm lê đó đồn ta dương để bà này chạy than tư ແລະគឺបងប្អូនអប្រិមិត្តទស្សនិកជនបាទកំពេចតាមដានឯកាអាស៊ីបាទទាំងអស់គ្នាផងបាទនេះឃើញថាគឺបាទសត្វតបាយបិណ្ឌដែលបងប្អូនអប្រិមិត្តយើងបានបាទគាត់បានយកមកបាទដាក់បិណ្ឌដើម្បីបាទបោះទឹកសល់ជូនដូនតាដែលបានចែកឋានទៅបាទទៅកាន់ព្រមលោកនៅផងដែរបាទ បាទនេះគឺសត្វតបាយបិណ្ឌបងប្អូនប្រិយមិត្តទាំងអស់បាទបងប្អូនណាដែលបានបោះបាយបិណ្ឌនេះបាទចូលរួមមកខមមិនផងអានេះឥឡូវខ្ញុំមកធ្វើការអបផ្សាយផ្ទាល់បាទនៅបាទវត្តអំណត្រយើងបាទឃុំសំរងលើស្រុកបន្ទាយមាសបាទខេត្តកំពតបាទដើម្បីទឹកសល់បាទចែកជូនបាទដូនតាដែលបានចែកឋានទៅ bà chỉ dụ nào mặc hơi mà lời này bom ôm chưa rọt dưỡng mà mình phải xung nữa và cứ thì bờ đằng hai bọ bảy bắn bà chỉ riêng rọt nam tây mà đòn để thôi là nơi hai ở chung bắn thì còn này hay bắn ấy cứ bắn là tị buồn ai bạn បកការបោះបាយបិណ្ឌគឺបាទជិតភ្លឺហើយបាទថាបងប្អូនជាប្រវត្តិបាទគឺកំពុងតែបាទមានអ្វីចំនួនបាយចុំបាទឥឡូវនេះឃើញថាទៅបានតែមួយចុំទេ បាយបិណ្ឌបាទចំនួន3ជុំបាទឥឡូវនេះឃើញថាទៅបានតែមួយជុំទេបាទប្រិមត្តជនបាទលោកតាអាចារ្យនេះឯកន្លែងវៃស្គរនេះគឺនៅក្នុងសាលាឆាន់ហើយពិធីបោះបាយបិណ្ឌនេះគឺបាទតាំងពីបរមរានមកម្លេះបាទតាំងពីបរមរានដែលបាទដូនតាបងប្អូនប្រជាប្រវត្តិយើងបាទតែងតែធ្វើ បាទដើម្បីសាច់ជូនដល់បាទសពដែលបានចែកឋានទៅតែគាត់បាទនេះគាត់មកហើយបាទគឺមកឃើញបងប្អូនគាត់ដែលបានបោះបាយបិណ្ឌនេះគឺគាត់អោឲ្យបាទគឺបើគាត់មកមិនឃើញបងប្អូនរបស់គាត់ដែលមិនបានមកបោះបាយបិណ្ឌគឺគាត់នឹងដាក់ទំនាយហើយដោយសារតែគាត់មក បាទហូបបាយបិណ្ឌបាទມັນឃើញបងប្អូនមកទេគាត់នឹងដាក់ធំនីយបាទនេះតែម្ដងបាទប្រិមត្តទស្សនិកជនបាទកំភ្លេចចូលរួមបាទសៀបាទទាំងអស់គ្នាផងបាទនេះហើយយើងផ្សាយបាទនៅក្នុងបាទព្រះវិហារយើងឃើញថាគឺបាទនេះបាទស្ងាត់ដែរណាបាទខ្លាចដែរ
ແລະວ່າຊົນມາក្នុងມະຄຽວລະງັດວ່າຄືມີພ្លើງຕາປີອົມປູເດນະຄືຍັງນີ້ບາຄືដាក់ໃບບັນມາຄືໃນຈົ່ງດຳຕີນີ້ຄືບາກາຍໃນອົມປູງເກຫາເຈັ່ງລໍາບົງເກມາ បាទបងប្អូនប្រិយមិត្តទុនតិចជនទាំងអស់បាទកុំភ្លេចចូលរួមអាស៊ីបាទដើម្បីចែកចម្លែកនៃពិធីបាទបោះបាយបិណ្ឌបាទថ្ងៃនេះគឺបិណ្ឌទី4ហើយបាទត្រូវនឹងថ្ងៃអាទិត្យបាទខែកញ្ញាបាទឆ្នាំ2020បាទប្រិយមិត្តហើយបងប្អូនដែលគាត់បាទដើរទៅនោះគឺបាទគឺគាត់គ្រប់3ជុំហើយបាទគឺគាត់គ្រប់3ជុំហើយគាត់បានបាទដាក់អស់ហើយបាទបាយ បាទខាងណាបងប្អូនគឺបាទគ្រប់បាទចំនួន3ជុំហើយបាទកន្លែងនេះគឺកន្លែងដែលបោះដំបងហើយក៏កន្លែងដែលបញ្ចប់នៃការបោះបាយបិណ្ឌបាទចំនួន3ជុំផងដែរហើយខ្ញុំធ្វើការផ្សាយនេះគឺបាទក្នុងបាទវត្តដំណាក់ស្រយើងបាទស្រុកបន្ទាយមាសខេត្តកំពតបាទនៅ វត្តនេះគឺឃើញថាខ្សត់ដែរបាទព្រមទាំងជនបាទខ្សត់មនុស្សដែរមក បងប្អូនអាចមកធ្វើបាទយកចង្ហាន់បាទបងគេនប្រសងអត់ទឹកឡើងក៏បានដែរបាទប្រិមិត្តជនទាក់ទងមកនេះគឺវត្តនេះខ្សត់តែម្ដងបាទប្រិមិត្តឃើញគឺបាទនេះបាយបិណ្ឌបាទបាយបិណ្ឌដែលបងប្អូនបាទជាប្រវត្តិយើងបានបាទធ្វើការបោះបាទដើម្បីបាទទឹកខ្សត់ដល់អ្នកចែកឋានទៅបាទ